អ្នកណាក៏ចង់សួររកភាពជោគជ័យដែរតែបងប្អូនចេះធ្វើអ្នកជោគជ័យលើចេះធ្វើជាអ្នកជោគជ័យឬនៅបងប្អូនចង់ឡើងប្រាក់ខែបងប្អូនមកធ្វើការឬនៅអ្នកខ្លះទៀតគេនៅផ្ទះហ្នឹងអង្គុយក្តីសម័យនឹកឃើញអូតើគេឡើងប្រាក់ខែបើខ្ញុំចាប់ដើមចូលធ្វើការអូគេឡើងប្រាក់កម្រៃពលករបើយើងចាប់ដើមតែធ្វើការនៅកន្លែងហ្នឹងបងប្អូនកុំចាំឱកាសការចាំបាត់បង់ឱកាសហើយពេលវេលាដែលយើងចាំហ្នឹងគឺគេកំពុងតែដើរហើយហើយយើងកំពុងតែគេងបងប្អូនយល់ទេហើយភាពជោគជ័យបងប្អូននៅកន្លែងណាបាទជំរាបសួរដល់បងប្អូនពុកមីងពុកម៉ាក់នៅក្នុងទំព័រ Facebook ទាំងអស់ថ្ងៃនេះខ្ញុំមានប្រធានបទគេហៅថា3នៃការចែកម្លែកនៅក្នុងនោះគឺទី1ពាក់ព័ន្ធនឹងការប្រកួតប្រជែង competitors ទី2តើយើងគួររកស៊ីនៅក្នុងវិស័យអ្វី trends of economy បាទ economics បាទហើយមួយទៀត ability to control yourself to stay focused តើយើងគួរធ្វើវាមិនដើម្បីយើង mindset របស់យើងហ្នឹង stay in one kind of one trends of business ហើយយើងគួរឡាយធ្វើដូចម្ដេចទៀតដើម្បីចូលទៅក្នុងវិស័យណាផ្សេងៗទៀតចឹងជាដំបូងសូមបងប្អូនជួយ like ជួយ share វីដេអូនេះបានច្រើនពីព្រោះនេះគឺជាប្រធានបទមួយដែលល្អនៅក្នុងសម្រាប់2020នេះបាទអញ្ចឹងសូមគិតថាបងប្អូនទាំងអស់គ្នាគួរឡើយdata share ម្នាក់មួយដើម្បីបងប្អូនដទៃៗក៏បានដឹងពាក់ព័ន្ធទៅលើចក្ខុវិស័យនៅក្នុងអាជីវកម្មឆ្នាំ2020ពាក់ព័ន្ធទៅលើនៃការគូអាជីវកម្មអ្វីដែលមើលទៅមានការប្រកួតប្រជែងខ្លាំងមែនតើមួយទៀត ability to control របស់យើងហ្នឹងខ្លួនឯងហ្នឹងនៃការថា stay focus ខ្លួនឯងណាដើម្បីបង្កើនអាជីវកម្មរបស់យើងហ្នឹងដើម្បីជំរុញអាជីវកម្មរបស់យើងហើយដើម្បីគេហៅថាជំរុញការគិតរបស់យើងទៅដល់ក្នុងកម្រិតណាសួស្ដីបងសុខសប្បាយបងបាទអញ្ចឹងបងប្អូនយើងខ្លះខ្ញុំលើកឧទាហរណ៍មួយក៏អត់តន់បានទេគាត់កំពុងតែជោគជ័យក៏តន់បានគាត់អត់តន់បានជួបពាក់ព័ន្ធទៅលើចក្ខុវិស័យពាក់ព័ន្ធទៅលើការប្រកួតប្រជែងការគេហៅថាការចូលទីផ្សារការទីផ្សារហ្នឹងមានតម្រូវការច្រើនហើយយើងលក់ផលិតផលហ្នឹងដាក់យុគ្នាប៉ុន្តែមានប្រកាសថាយើងលក់ឲ្យបាន stay ដូចថា stay អាការសម្រាប់ថាសម្រាប់ចិត្តរបស់យើងនឹងនៃការលក់ហ្នឹងហើយនៃការសម្រាប់ចិត្តយើងសម្រាប់ចិត្តទៅលើអាជីវកម្មហ្នឹងវាមិនអាចស្ថិរភាពបាននៅក្នុងយូរអង្វែងបានតែមួយគ្រាឬក៏បានតែមួយពេលឬក៏បាននៅក្នុងកម្រិតការណាមួយដោយសារហេតុអ្វីដោយសារទី1គាត់ខ្វះនៅគេហៅថាផែនការនៃការបញ្ចេញហើយមួយទៀតគឺអត់ហ៊ានបញ្ចេញតែវិភាគច្រើនហើយមួយទៀតគឺលឿនគេគាត់បានបញ្ចេញហើយក៏បានវិភាគហើយប៉ុន្តែក៏បានធ្វើបាទហ្នឹងគឺបងតែបងប្អូនតែចាំទី1គឺកោការដែលគាត់ចងខ្លួនឯងហ្នឹងក៏បានធ្វើហើយប៉ុន្តែក៏បានចាប់ដើមហើយទី2ក៏បានធ្វើហើយក៏បានវិភាគហើយក៏បានគេហៅថាសម្រាប់ចិត្តប៉ុន្តែអាចបានធ្វើទៅឡើយហើយទី3ក៏បានធ្វើហើយប៉ុន្តែទាំង2ហ្នឹងគាត់យកមកបោកចូលគ្នាប៉ុន្តែគាត់ធ្វើនៅក្នុងក្បួនខុសទៅលើអ្វីទី1ហេតុអីមកខ្ញុំដាក់ឲ្យថាចំណុចទី1គូប្រជែងគឺសំខាន់នៅក្នុងអាជីវកម្មរបស់យើងពីព្រោះហេតុអ្វីចំណុចខ្លះបងប្អូនឲ្យដឹងឯងហើយក៏យកដឹងអ្នកណាគេជាគូប្រជែងរបស់យើងដែរចំពោះខ្ញុំផ្ទាល់គូប្រជែងរបស់ខ្ញុំជាអ្នកជំរុញទឹកចិត្តរបស់ខ្ញុំហេតុអ្វីមកខ្ញុំនិយាយចឹងពីព្រោះនឹងគឺពាក់ព័ន្ធទៅលើនឹងការសម្រេចចិត្តទៅលើចក្ខុវិស័យអាជីវកម្មណាមួយសម្រាប់នៅក្នុងឆ្នាំ2020នេះឲ្យវាដើរទៅមុខពីព្រោះហេតុអីអ្នកខ្លះទៀតមានប្រកាសថាគេគិតដូចយើងឯងអញ្ចឹងបើយើងគិតថាអ្នកនឹងគឺជាអ្នកជំរុញទឹកចិត្តរបស់យើងនៅក្នុងការជំរុញអាជីវកម្មរបស់យើងឲ្យដើរទៅមុខហើយទី3នឹងការសម្រេចចិត្តរបស់យើងនេះនឹងការគេហៅថាការសម្រេចចិត្តនឹងការផ្ទៃកំណត់នឹងផ្នែកកំណត់របស់យើងណាបើយើងគិតហើយអូខេអ្នកសម្រាប់ចិត្តតដែរតែយើងគិតធ្វើអីមានន័យថាបើយើងអត់ stay focus នឹង mindset របស់យើងដែលយើង set up មកនេះយើងខំប្រឹងគិតធ្វើអីហើយទោះយើងគិតទៅបើយើងបានធ្វើយើងធ្វើទៅលើគេហៅថាទៅលើផែនការរបស់គេដែរនេះជាអ្នកគូប្រជែងតែយើងគិតថាយើងដើរដល់ចំណុចណាយើងដើរបានយូរអ្វែងទេឬក៏យើងដើរបានខ្លីអានេះគឺសំខាន់ណាស់បងប្អូនព្រោះដូចខ្ញុំប្រាប់បងប្អូនយ៉ាងចក្ខុវិស័យរបស់អាជីវកម្មនីមួយៗគឺខុសគ្នាអ្នកខ្លះគាត់និយាយនៅក្នុងផែនរបស់គាត់អ្នកខ្លះគឺគាត់និយាយដើម្បីជំរុញនៅក្នុងអាជីវកម្មរបស់គាត់អ្នកខ្លះគេនិយាយនៅក្នុងអាជីវកម្មនេះទៅតែចំពោះខ្ញុំនិយាយទូទាំងរួម
bà chị miền xuôi bà chị miền xuôi được ngon khnề bà chấn bàn ha bị say đi than đôi khi dễ dàng chầm nói tiếp bay bay ra nữa bom ôn này cua lai mơ rầm lõ nghe nè khá tiếc cái thằng kia cua bị chen tiếng kê nó ở đây bị chen dương sọ giống như này thằng ông thì ho mùi bê bom ôn cái thằng này nó cua bị chen nhá bom ôn bắt mùi mùi xong vậy chẳng thử ọt chụp buộc xong được xong vậy chẳng cua bị chen nó bọc xong chỉ nè chuối đó cầm lạnh chân nó bọc xong chầm đuối xong ai không chụp chạy chấn cứu bị chém bọc chung nhưng mà đang thằng con hai con ai cứ cứu bị chém ta chụp buộc chung mà con hai con ai chỉ cứu bị chém cứ cọt nâng trên nẹt chầm đôi thực chất bọc chồng được cứu hai là vậy chung mặt ót chẳng mặt băng quát này chung chẳng ai quát nữa nó không mập này nên ca chui chầm đôi nhà chị cam bao dướng nó không mập này nên ca bị phiền à chị cam bao dướng đập bay dương cho mà cài sầm rồi mày mẹ từ vay và ha quát tư rồi mày mẹ từ cứu bị chém mới quát tư rồi mày mẹ từ ro xí đập bay cái hai đã xin đi khi tôi máu này bị bôi dương tới đăng thang cứu bị chém nó không là chi về cam na cái đó cứ chơi tại miền bởi dương ăn chắc cục con từ lơ nè đai một chơi dương thế cứ miền này thay dương nó tung sao để lỏi nè dương cũng toàn ăn thua ấy chẳng dương cũng toàn ăn sản phẩm chơi từ lơ chi về cam ngoài chẳng vì phù dương ăn toàn đo sai bằng hai cụ bị chơi nâng bàn phỏ năng vì phù bong bong ôn thời cật bật cật hai nè nâng cụ bị chơi mùi nó không phải sai chi về cam mà mẹ những ba rô xí sản phẩm chơi nhà nè nó mà này ấy nhỉ hay không có sai chi phí cam bao dương còn mà mẹ ba rossi nằm bay bị chay một đứa pin nhé này rồi còn mà mẹ mình bị chay một đứa bay nhé này rồi còn bay con đang kim nẹp bị chay nhiều mũi những bay nhé nữa này miền trào nè bom ồn tu tiếng prote campuchia tu tiếng bị phục lộ bởi dân cất vị phía hay dân cất mơ tới cái hai thao với chấm miền tư lư nắng á bom ồn mà chất tư lư chi phí cam ấy gọi ba này không chăn pi pom mà pay đáp bài toán nè bom ồn ni cứ chỉ chăn pi pom mà pay hơi mà mẹ chăn mà pom bồn bồn rồi cái của mình đi rồi có mình năm mà bốn phần bốn rồi bay bay đi bà nó cứ hai mươi tiết cứ năm pi bốn phần bốn rồi gặp pi bốn phần bảy đi cái nó mới bay nhà anh ấy pay bay nhà cái hai ta sẽ chặt cách á nó bẹp bốn sẽ chặt cách dù bay bẹp bốn nó sẽ chặt cách từ mù bẹp bốn nó ca xâm lại chặt từ mù bà nó pi bốn nó bay nhà cái hai ta economy crisis bị chập đám thẹn cho đại ni bom ôn không năm pi bốn mà pay ní ở chi vừa cam từng viên đang cao nó không cầm đặt muối tại bom ôn tờ ra chết bao chết nó không cầm đặt muối tại chẳng thế cưa và chi cam vậy cái đó của bom ôn bạn nên cao rò xì đài vì phụ bom ôn ở ba tay cầm đặt rồi bom ôn ở ba chết rồi bom ôn ở ba bề đôn rồi bom ôn trong hai nẹt cái kha đang nẹt đây cái cắt cái chỉ cùi bị chay mặc trong nắng á trong hai con đặt bị phịa bom ôn chui từ xe muối đặt bị phịa bà nè đại khắp vùng mới chui like chui share video nè mua phong là bởi bom ôn ở tây tây của bạn mới hãy chui chui mà tệ dự báo từng ở khnề ta mới chịu cam không chăm pin mà thấy đi ta dân cua roi ro xì ở vậy nè bởi bom ôn ở tây tây bạn đăng đài và ta cần cho bốn còn post complete cho say task đại bị phịa hạt ấy bằng trong hai nị dây task đại bị phịa bị pu pu quát kết thay dân cua mà trái có không ở khoa là vậy có kết thay dân cua mà trái có à miền này thay tăng là chim cam mà có là khoa này có mà khoa thì dương à mấy nay thà chim gam mà coi cả bông đã thua lỗ này hai thua chân là mấy ấy chân dướng cả đôi khi nữa đây cùng kết thà kế chỉ cua một trang kết thà kế chỉ nè chụm đốn tất chất dương nhớ tới là stay focus từ lừa chim gam bao dương bị pu trong một chốc cái hai đại địa end of the day quát thì chỉ quát dương thì chỉ dương bà dương chưa một chắc công hốn cứ dương chưa một chắc công hốn bao dương bà quát chỉ nè thua cái kế quát chỉ nè thua cái kế bà quát chỉ nè mà cha chim gam công hốn bao quát cứ chỉ công hốn bao quát cứ ban trai kia đã trở lại ta bởi dương do rắm bao dương dương thực cách ao kê dương thực cách chua kê cách hạt kê chỉ cua bờ tre dương hai dương chập đám thua lũng khôn ấy nè ở miền ban pha lên mà chua dương kì hai chập đám gió ba nhà hàng mà chua cùng khôn dương mình thay mùi tiệt hai còn dương bắt chầm nấu mình thay mùi đá hai còn dương bắt nhiều mùi đài bà chân cứ dương không thua mà chụp buộc trong những cách tha thua ở vậy cái đó sầm khăn bằng pot cứ bằng ai từ lừa chắc không bị sai bao nhiêu to luôn còn tay cũng phải thử chắc không bị sai bao nhiêu những ai cứu đôi business plan chẳng trong cứu bị tổng bó tìm mua hậu đông mà rồi tổng bó cả đó cả bạn này còn ta plan mua nạc đó bảo bạn thua thế smart zero bà plan được ốc cứ smart zero tí bì vì sai ở chìm cam trong bàn live video bẹp bọn đăng cao và chung mà diễn ở gầy hơi trong ngừng lượng lãng mà đón thiết xâm rạp bom ôn tặng ốc nía bà chỉ miếng xuống bóng xuống vắn ở bom ôn ở khnì vô tha chặt cục sai nó không ở chiêu cam này ha trend nữa cầm bông ta lit low khăm mà pot nó không chăn pi pom mà pay từ lừa chiêu cam bởi khla tim mùi khi bạn ta lược là hai nó không pi chăn từ mấy khi bạn lược hai thằng không chặt cục sai ở chiêu cam khang sầm phố tim pi bẹp pon ở bản to franchise bị buộc cái tra ca stang đá nó còn được phép
ទៅលើអាជីវកម្មមិនក៏ដោយឲ្យតែ franchise អាហារទឹកឬក៏កៅអៅឬក៏គេហៅថាភាពស៊ីវិល័យការពុតបងប្អូនទៅចាំសំណងក៏ជាអាជីវកម្មមួយដែររីកខ្លាំងបំផុតដែលគេមិនទាន់មានជា franchise ទេដែលគេមិនទាន់បុកសម្រុកទៅលើពាក់ព័ន្ធនៅចក្ខុវិស័យ franchise ទៅលើសំណងទេតែនៅខាងក្រៅប្រទេសគេមានហើយគេមានច្រើនហើយប៉ុន្តែខ្មែរយើងគឺយកអត់តន់គិតដល់ឬក៏គេមិនតន់គិតដល់ឬបន្តែគិតដល់ហើយប៉ុន្តែអត់មានអ្នកធ្វើពីព្រោះមានអ្នកណាជាច្រើនមានបងប្អូនគេហៅថាស្ដាច់វិភាកប៉ុន្តែមិនមែនជាស្ដាច់ធ្វើមិនមែនស្ដាច់ធ្វើបាទពួកខ្ញុំមិនមែនជាអ្នកធ្វើទេប៉ុន្តែខ្ញុំវិភាកធ្វើកែប្រែបន្តនៅអ្វីដែលខ្ញុំនឹងខំប្រឹងបន្តធ្វើពីព្រោះមនុស្សយើងអ្នកខ្លះធ្វើទៀតតែធ្វើខុសធ្វើទាំងខុសអប្រមកែចាំឲ្យខ្ញុំមានពាក្យស្លោករបស់ខ្ញុំថាធ្វើល្ងង់ຕ້ອງខ្លួនឯងចេះកុំធ្វើចាប់បើខ្លួនឯងល្ងង់សួស្ដីបងសារាសួស្ដីបងសុខសប្បាយបងបាទអញ្ចឹងគឺខ្ញុំចង់បញ្ជាក់ថាកុំគិតទៅបញ្ហានៃការគូប្រជែងគិតពីបញ្ហាកែប្រែកំណត់គូប្រជែងនឹងមួយទី2អាជីវកម្មដែលក្នុងឆ្នាំ2020នេះកំពុងតែដាល់ខ្លាំងគឺទី1ខាងសម្ភារអាហារពាក់ព័ន្ធអាហារក៏ដោយឬក៏ទឹកក៏ដោយឬក៏ពាក់ព័ន្ធ franchise នឹងអាចទិញ franchise ពាក់ព័ន្ធទៅលើនឹងបានប៉ុន្តែសូមបងប្អូននេះត្រូវចោលកំណត់ពាក់ព័ន្ធនឹងបញ្ហានេះគូប្រជែងមុនបងប្អូនចង់យក franchise ល្បីមកប៉ុណ្ណាក៏ដោយវាបងប្អូនអាចចេះបដូរកំណត់មតិយោបល់របស់គូប្រជែងណាបងប្អូនគឺបាត់ឱកាសនឹងទាំងអស់ទៅលើ franchise នឹងពីព្រោះបងប្អូនអាចធ្វើឯងតែខ្វាយខ្វល់តែរឿងគូប្រជែងហ្នឹងដែលគេហៅថាពេលវេលាអ្នកស្ដាច់វិភាគហ្នឹងគឺចាញ់មកហើយគេហៅថាតួឯកជំងឺវិភាគនេះគឺកើតបានទេអត់មានឆ្នាំណាមកជួយបានទេពីព្រោះគាត់កំពុងតែមានជំងឺវិភាគអត់ធ្វើទេតែវិភាគហើយវិភាគទៀតវិភាគបន្តទៅទៀតបាទមិនចេះចប់ហើយអាហ្នឹងបានចូលមកដល់អីគេចំណុចទី3តែគាត់មានជំងឺវិភាគហ្នឹងហើយគាត់អត់ stay focus ទេគាត់ focus ទៅលើអាជីវកម្មរបស់គាត់ណាដែលមិនមែនអាជីវកម្មរបស់គាត់សោះតែអាជីវកម្មរបស់គេដែលគេគិតថាគេគូប្រជែងវាធ្វើឲ្យយើងនឹងបាត់បង់សតិអារម្មណ៍នៃការសម្រេចចិត្តឬអាជីវកម្មរបស់យើងទៅមុខបាត់បង់សតិអារម្មណ៍នៃការសម្រេចចិត្តនៃការកែប្រែអាជីវកម្មរបស់យើងដើម្បី improve ខ្លួនឯងឲ្យបានល្អបាត់បង់នូវឱកាសនៃការ improve ខ្លួនឯងនៃការបង្កើតអាជីវកម្មថ្មីថ្មីហើយបាត់បង់ទំនាក់ទំនងបាត់បង់សេវានៃការ networking របស់យើងបាត់បង់ខ្សែអាយុបាត់បង់គ្រប់បែបយ៉ាងដោយសារហេតុអីដោយសារយើងអត់បើកចិត្តនៃការសហការ2020បងប្អូនបើបងប្អូនអាចសហការបានពាក់ព័ន្ធនឹងការវិនិយោគពាក់ព័ន្ធនឹងការសហការពាក់ព័ន្ធនឹងការគេឲ្យដៃគូមកសហការពាក់ព័ន្ធនឹងការជំរឿននៃការដៃគូចាប់ដៃគូសហការបងប្អូនដៃគូសហការទៅពីព្រោះ2020នេះនឹងមានការផ្លាស់ប្ដូរអាជីវកម្មជាច្រើនពាក់ព័ន្ធនឹងបញ្ហាផ្លូវច្បាប់ពាក់ព័ន្ធនឹងបញ្ហាសេដ្ឋកិច្ចហើយបងប្អូនឃើញស្រាប់ហើយមើលឥឡូវយើងចាប់ដើមវិភាគវិញសេដ្ឋកិច្ចប្រទេសណាល្អដូចប្រទេសកម្ពុជាយើងខ្ញុំសូមលើកឧទាហរណ៍មួយសេដ្ឋកិច្ចប្រទេសណាល្អជាងអាជីវកម្មដូចប្រទេសកម្ពុជាយើងឥឡូវនេះទូទាំងពិភពលោកនេះកំពុងតែមាន economy crisis ពីព្រោះពាក់ព័ន្ធទៅលើអាជីវកម្មសេដ្ឋកិច្ចទាំងអស់កំពុង down តែសេដ្ឋកិច្ចក្នុងអាជីវកម្មនៅក្នុងប្រទេសកម្ពុជាយើងនៅឡើងទាំងអស់ដែលខ្ញុំតែងតែលើកឡើងពាក់ព័ន្ធទៅលើវិស័យអចលនទ្រព្យក៏ឡើងដែរអ្នកខ្លះគេថាធ្លាក់ដោយសារចិនគេទៅវិញអត់តនទេគ្រាន់តែក្នុងមួយផ្នែកទេបើយើងនៅបន្តគិតអាហ្នឹងទៀតវានឹងធ្លាក់ឯងពីពោះស្អីក៏ដោយផ្ដើមចេញពីពួកយើងគិតរហូតផ្ដើមចេញគេហៅថាយើងត្រូវសួរខ្លួនឯងតើយើងមានជំងឺតួឯងវិភាគទេឬក៏យើងមានជំងឺតួឯងធ្វើហើយយើងមិនធ្វើពាក្យថាជំងឺដោយសារហេតុអីឯងយើងនិយាយបានតែយើងអត់ធ្វើសោះយើងវិភាគបានតែយើងអត់គិតសោះអ្នកខ្លះវិភាគដល់មិនអត់មានផ្ទៃកំណត់គិតហ្នឹងវាធ្វើឲ្យយើងសម្រេចចិត្តខុសពីពោះហាក់ពាក្យថាវិភាគគឺមានន័យថាការឆ្លងកាត់ការសម្រេចចិត្តច្រើនបែបមិនមែនចិត្តតែកាត់ហើយវិភាគហើយគិតថាអូអាជីវកម្មហ្នឹងវាត្រូវចំពោះហ្នឹងពីព្រោះឃើញអ្នកហ្នឹងដើរអូអាជីវកម្មនេះមើលទៅមិនអាចទៅមុខពីព្រោះឃើញអ្នកហ្នឹងធ្វើតែយើងសួរខ្លួនឯងកុំភ្លេចសួរខ្លួនឯងឃើញគេធ្វើហ្នឹងយើងធ្វើឥឡូវឃើញគេដើរហ្នឹងយើងបានដើរឥឡូវហើយឃើញគេរត់ហ្នឹងយើងបានរត់ឥឡូវកុំភ្លេចសួរសំណួរខ្លួនឯងតែអញ្ចឹងគឺយើងអត់បានសួរខ្លួនឯងហ្នឹងឯងដែលធ្វើឲ្យយើងវិភាគអាជីវកម្មរបស់គេខុសហើយវាធ្វើឲ្យយើងវិភាគអាជីវកម្មខ្លួនឯងក៏ខុសដែរដោយសារពួកយើងមិនបានធ្វើដូចគេហើយយើងទៅប្រៀបធៀបដូចគេបាទជំរាបសួរបងសុខសប្បាយបងជូនពរឆ្នាំថ្មីបាទហេងៗទាំងអស់គ្នាបាទអ
ឲ្យបងប្អូនយើងរកស៊ីមានបានជោគជ័យហើយឆ្នាំថ្មីនេះទៅលើអាជីវកម្មទៅលើវិធានបទរបស់ខ្ញុំណែនាំសង្ឃឹមថាជួយសម្រួលក្នុងការសម្រេចចិត្តបងប្អូនពាក់ព័ន្ធទៅលើអាជីវកម្មដែលបងប្អូនចង់ធ្វើពីព្រោះនេះគឺជា trend ដែលសំខាន់បំផុត3ហ្នឹងអញ្ចឹងដូចខ្ញុំនិយាយយ៉ាងគំគិតថាគេជាគូប្រជែងយើងគិតថាយើងគួរធ្វើដូចម្តេចដើម្បីផ្លាស់ប្រែកំណត់របស់គូប្រជែងហើយផ្លាស់កំណត់របស់គូប្រជែងមកធ្វើជាដៃគូរបស់យើងហើយផ្លាស់កំណត់របស់គូប្រជែងមកសហការជាមួយយើងគុំមានជំងឺវិភាកបើមានជំងឺវិភាកធ្វើដូចម្តេចក៏អត់ជោគជ័យដែរពីព្រោះយើងវិភាកទៅលើអាជីវកម្មគេមិនមែនកែប្រែទៅលើអាជីវកម្មខ្លួនឯងគួរឡើយយកចិត្តទុកដាក់ទៅលើអាជីវកម្មចំពោះមុខគួរឡើយយកចិត្តទុកដាក់ទៅលើផែនការដែលយើងចាមកគួរឡើយយកចិត្តទុកដាក់ទៅលើអ្វីដែលយើងធ្វើនៅក្នុងអាជីវកម្មរបស់យើងដើម្បីយើងកែសម្រួលបើយើងមានពេលវិភាគទៅគេច្រើនពេកយកមានពេលការប្រែខ្លួនឯងគឺយកអត់មានពេលនៃការបញ្ចេញទស្សនភាពនៃការអ្វីល្អល្អពីរបស់យើងឯងបាទបាទចង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចមានមតិយោបល់កាន់តែច្រើនដាក់ comment នៅក្នុងហ្នឹងដើម្បីឲ្យបងប្អូនតែបានដឹងពីព័ត៌មានហ្នឹងបាទហើយដូចខ្ញុំនិយាយហ្នឹងចាក់ខុសវិស័យទៅលើអាជីវកម្ម2020នេះខ្ញុំបានលើកឡើងឲ្យពាក់ព័ន្ធទៅលើក្នុងពេលខ្ញុំទៅប្រទេសកូរ៉េរោងចក្រវិស័យរោងចក្រនឹងកើនវិញនៅក្នុងឆ្នាំ2005អញ្ចឹងបាទ2005វិស័យរោងចក្រតាំងមានវិស័យកាត់ដេរវិស័យកាត់ដេរក្អៅរោងចក្រក្អៅរោងចក្រស្បែកជើងរោងចក្រស្អីគេមានច្រើនណាស់អញ្ចឹងទីទៀតនៅក្នុងឆ្នាំ2020នេះរហូតដល់2025រហូតដល់2030វិស័យខាងរោងចក្រនឹងកើនកាន់តែខ្លាំងពីព្រោះហេតុអីបងប្អូនទៅចាំបាទកូនយុវបាយហ្នឹងប្រសាសន៍បោះសម្ដេចតែក៏បានលើកឡើងពាក់ព័ន្ធទៅលើកម្រិតទៀតទៅដល់កម្រិតកដាក្នុង2030អញ្ចឹងគឺយើងទៅកំពុងតែគេហៅថាកែពង្រឹងទៅលើស្ថាប័នពាក់ព័ន្ធទៅលើគេហៅអីគេ salary ទៅលើប្រាក់ខែដល់ពលករអ្នកធ្វើការរោងចក្រឬក៏អីអញ្ចឹងដើម្បីឲ្យកើនប្រាក់ចំណូលរបស់គាត់រហូតបាទឃើញគេឡើងប្រាក់ខែទេបាទអញ្ចឹងចាក់គ្រប់វិស័យនេះគឺខ្ញុំគិតថាខ្ញុំទូទាយមើលណាបងប្អូនមិនចាប់បាច់ស្ដាប់ខ្ញុំ 100% ក៏បានដែរប៉ុន្តែចាក់គ្រប់វិស័យរបស់ខ្ញុំនឹងវិនិយោគទៅលើវិស័យរោងចក្រដែលខ្ញុំបានតែងតែប្រាប់ចឹងហើយខ្ញុំបាននិយាយនេះមុនភាគបងប្អូនជាច្រើនណា2ទៅ3ឆ្នាំមុនដែលខ្ញុំប្រាប់ហើយតែខ្ញុំនឹងប្រឡូកទៅលើវិស័យរោងចក្រហើយរាល់ថ្ងៃគឺយើងមានរោងចក្រមួយតខ្លួននៅប្រទេសកម្ពុជាពាក់ព័ន្ធទៅលើរោងចក្រគ្រឿងសង្ហារឹមប៉ុន្តែពួកយើងនឹងធ្វើរោងចក្រមួយទៀតធំសម្រាប់វិស័យខាងសម្ផស្សនៅប្រទេសកម្ពុជាយើងពេលដែររាជរដ្ឋាភិបាលយើងទទួលស្គាល់ពាក់ព័ន្ធទៅលើក្រសួងកដាស្នាមពាក់ព័ន្ធកដាស្នាមក្រសួងសុខាភិបាលមានន័យថាក្រសួងសុខាភិបាលយើងគេទទួលស្គាល់ទៅលើអាស៊ានតមូបាទហើយក្រសួងស្ថាប័នពាក់ព័ន្ធនិងក្រសួងសុខាភិបាលក៏កំពុងតែចាប់ដានពង្រឹងទៅលើវិស័យនឹងដូចគ្នាអញ្ចឹងបងប្អូន stay focus ទៅលើចាក់គោលវិស័យពាក់ព័ន្ធទៅលើវិស័យខាងសម្ផស្សសំណង់ franchise អាហារម្ហូបទឹកឯកដោយអាចធ្វើបានឬក៏កៅអៅហើយនឹងវិស័យខាងរោងចក្រហើយមួយទៀតរោងចក្រដែលលេចធ្លោខ្លាំងបំផុតណារោងចក្រឧស្សាហកម្មនិងកសិកម្មពាក់ព័ន្ធទៅលើស្អីក៏ដោយរោងចក្រមើលយើងធ្វើតណាប់ស្វាយរោងចក្រយើងធ្វើស្អីក៏ដោយក៏ស្វាយចន្ទីឬក៏ស្អីក៏ដោយឲ្យតែថាជារោងចក្រនៃការទទួលផលិតពីព្រោះហេតុអីពេលប្រទេសយើងស្ថិរភាពបងប្អូនក្រៅប្រទេសដែលគឺធ្វើការនៅក្រៅប្រទេសនឹងបកចូលមកក្នុងស្រុកវិញមកធ្វើការនៅក្នុងស្រុកវិញដើម្បីមកជួបជុំបងប្អូនពុកម៉ែរបស់គាត់សាច់ញាតិរបស់គាត់តើខ្ញុំនិយាយចឹងត្រូវទេបងប្អូនទូទាយមើលតើអ្វីខ្ញុំទូទាយទៅមើលនៅក្នុងឆ្នាំ2020នេះតើមើលទៅត្រឹមត្រូវដែរឬអត់ហើយខ្ញុំសូមអភ័យទោសម្ដងទៀតរាល់ការទូទាយនេះគឺជាការវិភាគនៃការពីខ្ញុំផ្ទាល់ឯងមែនមែនថាបងប្អូនត្រូវស្ដាប់ខ្ញុំទាំងអស់ហេហើយខ្ញុំនេះគឺការទូទាត់របស់ខ្ញុំនៃការវាយតម្លៃទៅលើសេដ្ឋកិច្ចបងប្អូនអាចវាយតម្លៃសេដ្ឋកិច្ចរបស់បងប្អូនទៅតាមវិស័យបងប្អូនហើយបើបងប្អូនមានគេហៅថាការវាយតម្លៃផ្សេងៗអាច comment នៅក្នុងនេះបានខ្ញុំមែនមែនថាខ្ញុំនឹងនិយាយនឹងគឺបកាយជាងបងប្អូនឬក៏ល្អជាងបងប្អូនឬក៏ថាបងប្អូនត្រូវតែធ្វើអាហ្នឹងឯងប៉ុន្តែក្នុងបទពិសោធន៍របស់ខ្ញុំដែលខ្ញុំធ្លាប់វាយតម្លៃមកភាគច្រើនគឺ80ទៅ90វា accurate វាត្រូវអញ្ចឹងសង្ឃឹមថាបងប្អូនយកចិត្តទុកដាក់វិភាគមើលតើអ្វីដែលខ្ញុំវាយតម្លៃពាក់ព័ន្ធទៅលើអាជីវកម្មហ្នឹងណានៅក្នុងអា trend of economics នេះមើលទៅក្នុងហ្នឹងវាអាចចេញដូចអញ្ចឹងអត់អញ្ចឹងបងប្អូនខ្ញុំសូមបញ្ជាក់ម្ដងទៀតមានអ្នកណាគេអាចទៅ say comment ឬក៏ say នៅក្នុង comment បានទី1ចាក់គោលវិស័យទៅលើអាជីវកម្មខាងសម្ផស្សទី2ចាក់គោលវិស័យទៅលើអាជីវកម្មខាងរោងចក្រតមូរោងចក្រស្អីក៏ដោយអត់ដឹងទេឲ្យតែជារោងចក្រ
Thì bây chắc không phải sai phép bọn tôi lưu sai franchise. Tập à ha, rồi có cả áo, cứ đào. Thì buồn chắc không phải sai tôi lưu ụt xa hạ cắm hay nó xâm nặng. Bà xâm nặng, chắc thì buồn ụt xa hạ cắm thì pram xâm nặng của bà này. Bà pram giá nó bọn ôn chú cót ạ. Vì bọn này nhóm kết tham vì sai nó cứ nằm tù. Bọn ôn kết mơ mơ, sẽ tệ, sẽ tệ tệ tiê mơ mơ. Bà tê đã gặp bông riêng chẩm ráng kì thở ca kì. Vì sạc cỏ Architecture Engineering đầm bay sang sang à kia khu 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 công ta ri hai bom ôn khơi xỉa bay nâng ca vô chân tục đắc đó thân nạc đất nôm cầm bù rồi bao dương còn bàn là thay còn đã có bàn tay chân cầm rôn thông thông đầm bay chui bằng bà tê dương ở ri là hốt ai can bà chầm nô là hốt ai can cầm rái đau bà chứ bố rô là hốt nên cứ lọ đó bộ dương không niêm bộ dương trên nạc rô xì về bom ôn mình cầm rái bàn là cháu bom ôn tơ ca cái hai thay ở bom pinh thần rục chất bom pinh đầm rái cá cứ phụ dương chậm đam trái tôi lừa quay đại dương trong bàn khi dương chậm nái tôi lừa quay đại dương trong gió rồi coi trong video kì nhé khi dương ai thua trong bán này ta bởi dương khi miên hai này ca ra mà thụ môi thiệt việc thua dương nó ai còn vợ lôi nâng bán này hai còn việc thua dương mình ai bị phiền tôi lôi lên bán đôi khi hai còn việc mình ai do lôi nâng do mà thua ca ai bán này vì vua dương ở miên cô cá nên lừa lôi nâng mình đây tha lôi nâng cứ chỉ lôi sau lôi đai mình ăn thua với bằng can bạc chấm nấu bàn chẳng bom ôn tôi che bị phe tôi che bằng can lôi tôi che ro lôi bằng can lôi bà muốn đừng ro lôi bằng can lôi bán tôi che do cầm nát khuôn ấy rồi còn do cầm nát kia mà thua cầm nát khuôn ấy đồng bây dương che bị phe chân này cầm nát nó tới chỉ cầm nát creative môi bị pro cầm nát bao giờ ni môi nhiều môi bao nẹt na cả đời cứ cái miếng phe ba lo cái miếng phe ca sản phẩm chất cái miếng phía vai đầm lấy riêng luôn tại dương không nghiêm dương không ai nhưng thử sản lãnh không ai nhưng thử cách không ai nhưng thử bị phía không ai nằm bây do mà underwater lơ đầm rời ca rồi bọt bom ôn khuôn dương bà kênh dễ hạ ở hai đập bây dương tại thư đầm rời ca kế dương mình kèng vô kê mẹn dương mẹn kế bà anh ấy sống khăn chân sầm khăn ta bom ôn do chất tục đắc này ca ca nằm rời khuôn ai bà chân chậm nói bay này sầm khăn là bom ôn chậm nói bay nè bà bay này cứ sầm khăn mình ta nhâm sầm khăn ta bom ôn chui like chui share với ôn này ban cháu nơi chậm nói đặt trong ban lực like chứ à pram giang nơi không chắc không vì sai nơi không là chìm cam nơi không ngờ cho nam people pay này cua lại bom ôn thừa bà phải bút pram giang nơi cứ sầm khăn à mình mẹ thằng om nữ dương tu ti ai thuyên thử ấy hay networking mùi tiệt trong ao ấy bộ lực có đại thư ca nữ bình đa và tiếp xếp xếp vừa mà sốc mai bình trầm trời muốn nâng ai bom ôm phát đố cầm nất ban là hốt đừng chân những ai bằng cao trong chạm bán á tổ miên miên cái hát ra trẻ miên cái cá cho luôn bị bom ôm chạc ôn này ca vai đầm lấy này ca xạ cá này ca cho luôn trùm rôn này ca bằng cao bạc trầm nấu ai bom ôm thạc chữ thạc cao ôm dưỡng cái hai tha bom ôn mà xung một phía khá tiếp nhé ở miền can cầm rải của bom ôn che rõ hay bom ôn bằng can chầm nét đắng bom ôn ban sực xá chế bộ vận lối đầu mình miền lối nắng á ai bằng to ban chọn cứ dương ai thua ba này dương ai bằng ca rong chạm dương ai tin nè viên dụ dương ai tin nè kia stream xem mà viên dụ nâng hương bật thế giới dương ai bằng ca tới chỉ rong chạm bom ôn nhưng chỉ trao cái cao bật thế nâng ai trở lọc mà quên nơi không bị sai bom ôn dương hay bạc chấm nấu nên bạc cầm rái bom ôn dương nên ca chấm nái bột đọt màu với nhá còn mình sẽ khó khăn đây bom ôn tới trăm cái áo bạc hai bao dương trao men nên không bật thế kế có ca chấm nái bao kia có khua đây bạc hai chấm vô bàn tay nó cứ miên câu ca này ca vì phía bọc đi rót thao ba bàn tay được xung ban lực lang bom ôn chân môn nâng ai là bạc hai ban bom ôn tới chế bên này vô môn nâng bom ôn nè thôi ca ao kê kê làm bạc khai bán bom ôn tới thuê kê ấy cài prai khuôn ánh bằng cán stay rắm khuôn ánh bằng cán vô ta xa khuôn ánh bằng cán hiếp rít chùm ra nó bó dương ao tới đó khuôn hôn nâng kê nằm bằng cán bạc khai ở dương mình mến dương sạch rô bạc khai làm bạc khai kê nâng lang ao đòi dương khi miên mà tập hiệp rồi gọi đòi dương khi miên câu cá đòi dương khi miên phai nạc ca đài đôi vì sai rô xí dân cũng xua rô thạp hiếp chúc chay ta bom ôn che thưa nè chúc chay lời bà hắn xua cho bà nè na có chẳng xua ro phiếp chúc chay đây ta bom ôn che thưa nè chúc chay lời che thưa chỉ nè chúc chay rồi nơi
បងប្អូនចង់ឡើងប្រាក់ខែបងប្អូនមកធ្វើការឬនៅអ្នកខ្លះទៀតគេនៅផ្ទះអង្គុយក្តីសម័យនឹកឃើញអូតើគេឡើងប្រាក់ខែបើខ្ញុំចាប់ដើមចូលធ្វើការអូគេឡើងប្រាក់កម្រៃពលករបើយើងចាប់ដើមទៅធ្វើការនៅកន្លែងហ្នឹងបងប្អូនកុំចាំឱកាសការចាំបាត់បង់ឱកាសហើយពេលវេលាដែលយើងចាំហ្នឹងគឺគេកំពុងតែដើរហើយហើយយើងកំពុងតែគេងបងប្អូនយល់ទេហើយភាពជោគជ័យរបស់បងប្អូននៅកន្លែងណាគឺការគេងយើងហ្នឹងគឺបាត់អស់ហើយខ្ញុំមិនសមមិញមិនសមមួយថ្ងៃខ្ញុំឈឺខ្ញុំមានបញ្ហាសុខភាពពាក់ព័ន្ធនឹងបញ្ហាពោះបាទអញ្ចឹងត្រូវខ្ញុំហូបថ្នាំដល់ពេលខ្ញុំញ៉ាំថ្នាំវាធ្វើឲ្យខ្ញុំគេងគ្រាន់តែខ្ញុំគេងខ្ញុំបាត់ឱកាសរកចំណូលចូលបានណាអស់30,000ដុល្លារគេងតែប្រហែល5-10នាទីឯងព្រោះគេទេរបស់ខ្ញុំណាចូលបានលើកទូរស័ព្ទអញ្ចឹងគេបដូរចិត្តគេបដូរចិត្តអញ្ចឹងខ្ញុំបាត់ចំណូលចូល30,000ដុល្លារបាត់ដោយសារការគេងតែមិនអត់ឲ្យយើងគេងណាទី1ខ្ញុំបដូរខ្លួនឯងដោយសារទី1ខ្ញុំមានបញ្ហាសុខភាពដោយសារយកចិត្តទុកដាក់នឹងការថែរក្សាសុខភាពយើងទី2ដោយសារយើងលៃលោកពេលវេលាយើងអត់តន់ច្បាស់ដល់ពេលអញ្ចឹងទៅវាធ្វើឲ្យយើងបាត់បង់ឱកាសហ្នឹងបងប្អូនពេលមានឱកាសក្តាប់ឱកាសហ្នឹងឲ្យច្បាស់ប្រយ័ត្នតែពេលហើយស្ដាយក្រោយគឺយឺតពេលហើយភាគច្រើនបងប្អូនណាចូលចិត្តចង់ស្ដាយក្រោយអត់ព្រមយកឱកាសហ្នឹងមកទៅជាឱកាសឯងបងប្អូនចាំរហូតដល់ពេលស្ដាយក្រោយបានបងប្អូនយកឱកាសហ្នឹងទៅធ្វើជាឱកាសពេលហ្នឹងមិនប្រកាសថាវាធ្វើបានដូចយើងធ្វើដំបូងទេបាទអញ្ចឹងអានេះបានណាចំណុចទាំង3នេះពិតជាសំខាន់ណាស់ដែលខ្ញុំចង់ចែកម្លែកក្នុងថ្ងៃនេះពីព្រោះហេតុអ្វីបងប្អូនជាច្រើនអត់តន់យល់ទេគិតតែគេជាប្រជែងគេគូប្រជែងគូប្រជែងគេធ្វើអញ្ចឹងគេធ្វើអញ្ចឹងអូធ្វើមិនកើតទេដល់សារអញ្ចឹងដល់សារអញ្ចឹងពេលណាធ្វើកើតបងប្អូនសួរវិញមើលហើយពេលណាបងប្អូនចង់ជោគជ័យបាទដល់បងប្អូនសួរអ្នកណាចង់ជោគជ័យហើយពេលណាបងប្អូនចង់ចេះចាយលុយហើយពេលណាដល់បងប្អូនចេះចង់វិភាគព្រោះថ្ងៃនេះវិភាគខុសហើយខ្ញុំសួរថាចង់វិភាគឲ្យត្រូវណាបាទហើយពេលណាទៀតដល់បងប្អូនចង់កាន់លុយលៀនមិនមែនលុយម៉ឺនមិនមែនលុយរយអ្នកខ្លះទៀតចង់កាន់លុយរាប់លៀនណាប៉ុន្តែលៀនដល់ភ្នែកមានន័យថាគិតតែក្តីស្រមៃអត់ព្រមកាន់តែលុយប៉ិតដើម្បីបង្កើនលុយឯងចាំមកខ្ញុំតែងតែប្រើមានពាក្យស្លោករបស់ខ្ញុំថាបើបងប្អូនមិនចេះបង្កើតលុយពេលបងប្អូនគ្មានលុយមិនប្រកាសថាបងប្អូនចេះបង្កើតលុយពេលបងប្អូនមានលុយទេបាទត្រូវស្ដាប់ឲ្យតរណាបើបងប្អូនមិនចេះបង្កើតលុយពេលបងប្អូនគ្មានលុយមិនប្រកាសថាបងប្អូនចេះបង្កើតលុយពេលបងប្អូនមានលុយពីព្រោះបងប្អូនអត់ដឹងថាធ្វើដូចម្ដេចនៃការ control ឬការពៀនលុយនឹងបានទេព្រោះបងប្អូនចេះបង្កើតតាំងពីដើមមកតរហើយអត់ចេះធ្វើលុយនឹងតាំងពីដើមមកតរហើយអត់ចេះបង្កើនលុយនឹងតាំងពីដើមមកតរហើយតើបងប្អូនសួររកភាពជោគជ័យទេសំណួរខ្ញុំសួរទៅវិញតើបងប្អូនចេះធ្វើអ្នកជោគជ័យឬនៅបាទអញ្ចឹងតែសួរនេះអ្នកដែលជោគជ័យចេះធ្វើអ្នកជោគជ័យឬនៅបាទអ្នកដែលចង់ជោគជ័យចេះធ្វើជាអ្នកជោគជ័យដែរឬនៅអ្នកខ្លះទៀតអត់ទាន់ចេះទេពីព្រោះអ្នកដែលមិនទាន់ចេះគឺគាត់អត់ទាន់ចេះចូលក្នុងសង្គមហ្នឹងហើយទោះគាត់ចេះមែនក៏មិនប្រកាសថាចូលក្នុងសង្គមអ្នកជោគជ័យនឹងចូលទៅចោះគេអាហ្នឹងមានន័យថាគាត់ស្មានឬក៏អត់ចេះបាទនឹងត្រូវសិក្សាពីចំណុចហ្នឹងឲ្យច្បាស់ពីពូហាក់អីគាត់នៅវល់កំណត់អីគេអូអានឹងគូប្រជែងអត់និយាយមួយអាហ្នឹងអូអានឹងប្រជែងខ្ញុំមកខ្វល់អាហ្នឹងអូអានឹងធ្វើដូចខ្ញុំអូខ្ញុំកាត់បងកាត់នឹងចេញហ្មងពីជីវិតអូគាត់ធ្វើអាហ្នឹងដូចគ្នាអូអត់អាចនិយាយគ្នាមួយគាត់បានទេអាហ្នឹងគឺជាបញ្ហាគេបញ្ហានេះស្ទេអារម្មណ៍ចឹងសង្ឃឹមថាបងប្អូននៅចំណុច3នេះសម្រាប់2020នេះហើយក៏ជាការដែរជាកដោជូនពរបងប្អូនដើមឆ្នាំថ្មីឲ្យបងប្អូនរកស៊ីមានបានឲ្យមានសុភមង្គលឲ្យជោគជ័យហើយលុយហូរចូលឲ្យច្រើនសំខាន់បំផុតមានសុខភាពល្អហើយសង្ឃឹមថាចក្ខុវិស័យដែលខ្ញុំបានវាយតម្លៃនឹងហើយនឹងការវិភាគសេដ្ឋកិច្ចរបស់ខ្ញុំដែលខ្ញុំបានវាយនឹងបាយតម្លៃនឹងក្នុងឆ្នាំនេះហើយនឹងឆ្នាំបន្ទាប់2025និង2030បើវាបានដូចខ្ញុំមែនណាសង្ឃឹមថាបងប្អូនចាប់ដើមគិតពីចំណុចហ្នឹងឥឡូវហ្នឹងទៅពីព្រោះឱកាសរបស់យើងគឺមានចាប់ពីពេលនេះតទៅមិនមែនពេល2ឆ្នាំ25ទេឬក៏2025ឬក៏2030ហ្នឹងទេគឺយើងមានឱកាសពីឥឡូវហ្នឹងទៅដល់ចំណុចហ្នឹងពីព្រោះពេលដល់ចំណុចហ្នឹងគេគិតច្រើនជាងយើងដល់ប្រមាណ100លានអ្នកទៀតទេបាទហើយស្ថិតិនៃការចំនួនរបស់ប្រជាជនយើងកាន់តែកើនទៅហើយ
pi mốn ประมาณ10 liên ឥឡូវประมาณ10 liên ឥឡូវឡើងដល់ประมาณ100ประมาณ liên បងប្អូនឃើញហើយពីព្រោះប្រទេសយើងស្ថិរភាពប្រទេសយើងមានសន្តិភាពបាទអញ្ចឹងគឺយើងកំពុងតែកើនសេដ្ឋកិច្ចកំពុងតែកើនអញ្ចឹងសង្ឃឹមថាបងប្អូនយកចិត្តទុកដាក់សម្រាប់អ្នករស់ស៊ីវិភាគឲ្យត្រូវប្រយ័ត្នវិភាគខុសហើយធ្វើឲ្យត្រូវកុំធ្វើខុសខុសគេខុសបានតែខុសឲ្យត្រូវបាទសង្ឃឹមថាបងប្អូនយកចិត្តទុកដាក់ហើយជួយ share ជួយ like វីដេអូនេះបានច្រើនពីព្រោះខ្ញុំគិតថាកំណត់មតិយោបល់នេះពិតជាល្អសម្រាប់បងប្អូនជាច្រើនអ្នកអញ្ចឹងក៏សូមជូនពរម្ដងទៀតអញ្ចឹងអ្នកដែលកំពុងតែមើល live វីដេអូនេះខ្ញុំសូមថ្លែងអំណរគុណដល់បងប្អូនហើយសូមជួយ like share ម្នាក់មួយហើយជួយទៅ say caption ផងនៅអ្វីចំណុចសំខាន់សំខាន់ដែលខ្ញុំបាននិយាយដើម្បីបងប្អូនដែលតៃៗបានគាត់មានចំណាប់អារម្មណ៍គាត់ click ចូលមើលបាទអញ្ចឹងសូមអរគុណហើយក៏សូមជម្រាបលា bye bye